សំសត្វនៅលើលោកនេះកើតមកហើយតែមានផលលំបាកនៅក្នុងជីវិតមួយនេះមិនតិចគ្នាទេអ្នកខ្លះកើតមកជាអ្នកមានទ្រព្យអ្នកខ្លះកើតមកខ្វះទ្រព្យសម្បត្តិអ្នកខ្លះមានទ្រព្យហើយបែរទៅជាធ្លាក់ខ្លួនក្រទៅវិញអ្នកខ្លះក្រលំបាកបែរទៅជាមានវិញក៏មានជីវិតនេះតែងទទួលមេរៀនជាច្រើនពីសំណាក់នៃជនដទៃទាំងមេរៀនល្អនិងមេរៀនមិនល្អមេរៀនខ្លះបានផ្ដល់បទពិសោធន៍ឲ្យយើងចេះតស៊ូត្រូវក្រោកឈរដោយខ្លួនឯងរៀនរស់ដោយខ្លួនឯងមិនតែប៉ុណ្ណោះយើងត្រូវរៀនទទួលស្គាល់ការពិតនៅក្នុងជីវិតនេះទោះហត់នឿយក្តៅត្រជាក់យ៉ាងណាក្នុងភាពនៃពាក្យសម្ដីរបស់ជនដទៃទោះបីផ្អែមល្វីងជូរចត់យ៉ាងណាយើងត្រូវដឹងថាជីវិតនេះរមែងទទួលគ្រប់រឿងបែបបត់នៃឯងសឹងតែគ្រប់គ្នាព្រោះការដែលយើងមិនទទួលស្គាល់ការពិតគឺជាជីវិតដែលឃ្លៀងឃ្លួងរោគកលនឹងលិចលង់ឈឺចាប់ខ្លោចផ្សាគ្រប់ពេលវេលាយើងស្ទើរនឹងមិនចង់រស់នៅលើផែនដីនេះផងក៏ថាបានប៉ុន្តែបើអ្នករៀនទទួលស្គាល់ការពិតវិញនោះជីវិតយើងពិតជាសុខស្ងប់មិនខាន